រដ្ឋមន្ត្រីក្រសួងកសិកម្មលោកដិតទីណាបានអះអាងថាអត្រាស្លាប់របស់សត្វផ្សោតទន្លេមេគង្គនៅកម្ពុជាបានថយចុះនៅរយៈពេលចុងក្រោយនេះដោយសារតែការខិតខំប្រឹងប្រែងរបស់មន្ត្រីកសិកម្មនៅអាណត្តិទី7នេះការលើកឡើងរបស់លោកដិតទីណាយ៉ាងដូច្នេះគឺធ្វើឡើងនៅក្នុងទិវាមច្ឆជាតិថ្ងៃទី1ខែកក្កដាលើកទី19ដែលរៀបចំនៅទីតាំងបឹងធំក្នុងឃុំមៀនស្រុកព្រៃឈរខេត្តកំពង់ចាមលោកដិតទីណាបានអះអាងតាមរយៈសន្ទរកថានៅក្នុងទិវាមច្ឆជាតិ1កក្កដាលើកទី19ថាលទ្ធផលនៃកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងកសិកម្មកន្លងមកបានធ្វើឲ្យអត្រាស្លាប់របស់សត្វផ្សោតទន្លេមេគង្គធ្លាក់ចុះគួរឲ្យកត់សម្គាល់បើតាមរដ្ឋមន្ត្រីក្រសួងកសិកម្មនៅឆ្នាំ2022មានសត្វផ្សោតបានស្លាប់ចំនួន11ក្បាលតែនៅឆ្នាំ2023អត្រាស្លាប់របស់សត្វផ្សោតដែលជិតផុតពូជមួយនេះបានថយចុះមកនៅតែ5ក្បាលតែប៉ុណ្ណោះគណៈដែលអត្រាកំណើតបានកើនឡើងពី6ក្បាលក្នុងឆ្នាំ2022ដល់ទៅ8ក្បាលនៅឆ្នាំ2023សម្រាប់រយៈពេល6ខែដើមឆ្នាំ2024នេះផ្សោតកើតកូនបាន8ក្បាលថែមទៀតតែបានងាប់ទៅវិញចំនួន2ក្បាលកំណើនកូនផ្សោតនេះត្រូវបានក្រសួងកសិកម្មចាត់ទុកថាជាដំណឹងគួរឲ្យរំភើបរីករាយព្រោះវាបានធ្វើឲ្យសត្វផ្សោតទន្លេមេគង្គមានសរុបរហូតដល់105ក្បាលគួរបញ្ជាក់ថាសត្វផ្សោតទន្លេមេគង្គគឺរស់នៅតាមបណ្ដោយដងទន្លេមេគង្គក្នុងខេត្តក្រចេះនិងខេត្តស្ទឹងត្រែងតែអ្វីជាការកត់សម្គាល់ប្រភេទសត្វដែលជិតផុតពូជមួយនេះបានងាប់ជាបន្តបន្ទាប់នៅក្នុងរយៈពេល3ឆ្នាំចុងក្រោយដែលមានយ៉ាងហោចណាស់29ក្បាលផ្សោតភាគច្រើនដែលបានងាប់គឺជាប់មួងរបស់អ្នកនេសាទនេះបើតាមអង្គការ WWF កម្ពុជានៅចំពោះមុខបញ្ហាប្រឈមទាំងនេះក្រុមអ្នកវិទ្យាសាស្ត្របានដាក់ផ្សោតទន្លេមេគង្គចូលទៅក្នុងបញ្ជីរបស់អង្គការ IUCN ដើម្បីបង្កើនកិច្ចការពារនិងអភិរក្សធនធានជីវៈចម្រុះដែលជិតផុតពូជពិភពផែនដី។